្រួលធូរនិងសួស្តីទៅកាន់បងប្អូនអរគ្នាដែលកំពុងតែទស្សនាវីដេអូមួយនេះមកឈ្មោះថាហាងលីហូគឺជាសមាជិកក្នុងធីមអាយដុនអ្នកបន្តវិញហើយគ្នាផងដែរគឺបងនឹងចែករំលែកអំពីផល4គុំធួនធ្វើការសិក្សារបស់បងប្អូនកាន់តែប្រសើរឡើងជាបន្តបន្ទាប់អូខេឥឡូវចង់ដឹងតើផល4នឹងអីគេថាតោះទស្សនាបងប្អូនអរគ្នាដូច្នេះផលទី1គឺផ្ដើមផលទី2ផ្ដាច់ផលទី3ផ្ដោតនិងផលទី4ផ្ដាល់អញ្ចឹងតើផលទាំង4ហ្នឹងវាមានលក្ខណៈពិសេសខ្លះដែលបងប្អូនត្រូវយកអនុវត្តដើម្បីធ្វើការសិក្សារបស់បងប្អូនទៅតាមប្រសាឡើងអញ្ចឹងជាទូទៅការសិក្សាច្បាស់ណាស់បើសិនយើងទៅរៀនធម្មតាសកម្មភាពរបស់យើងធម្មតាវាមិនអាចទៅផលធម្មតាឯងប៉ុន្តែបើសិនយើងមានវិធីសាស្ត្រនៅក្នុងការរៀនណាគឺធ្វើការសិក្សារបស់យើងកាន់តែប្រកែកឆ្លាតហើយយើងរៀនចម្រើនជាបន្តបន្ទាប់អញ្ចឹងធ្វើការសិក្សារបស់យើងកាន់តែប្រកែកហើយយើងអាចឈានទៅយកតែ A បានបន្ថែមទៀតអូខេឥឡូវចូលមកដល់ផ្នែករបស់យើងផលទី1គឺផ្ដើមអញ្ចឹងបងដឹងថាគណៈពេលនេះបងប្អូនអរគ្នាពុំមានញឹកក្នុងការសិក្សាច្រើនអញ្ចឹងធម្មពលរបស់យើងក៏វាទៅតាមនឹងវិធីដែរអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយដែរបងចង់បងប្អូនអរគ្នាមានកូនដែរច្បាស់នោះក្នុងការសិក្សាហើយតែកំណត់ថារយៈពេល12ឆ្នាំការប្រឡងអនុបណ្ឌិត2ថ្ងៃឯងអញ្ចឹងត្រូវធ្វើ2ថ្ងៃហ្នឹងកាន់តែប្រសើរបំផុតដូច្នេះតែបងយកចំណុច1គឺផ្ដើមអញ្ចឹងផ្ដើមពីអារម្មណ៍ចិត្តក្នុងគំនិតក្នុងការថាបញ្ញាចិត្តថាខ្ញុំទៅតែរៀនខ្ញុំត្រូវទទួលបានអ្នកទេល្អអញ្ចឹងគ្រប់សកម្មភាពរបស់ខ្ញុំធ្វើគឺធ្វើដោយមានឆន្ទៈនិងការតស៊ូគ្រប់បំផុតដូចជាការកំណត់គោលដៅសិក្សាដូចជាមានការពិសិក្សាប៉ុន្តែបងប្អូនអរគ្នាបាទថាដាក់តែការ PA ប៉ុន្តែហូចចាប់ការ PA ហ្នឹងហើយគឺអត់អនុវត្តតាមការ PA ហើយជាពិសេសចាំស្អែកចាំរៀននឹងដូចគ្នាដែរអញ្ចឹងមកបងប្អូនអរគ្នាអត់តន់មានគាត់ច្បាស់លោះហើយអត់តន់ប្រាប់ណៃថាត្រូវចាប់ផ្ដើមធ្វើវាបន្តបន្ទាប់ដូចជាបងប្អូនពិបាកក្នុងការធ្វើវាអាចនិយាយថាចាប់ផ្ដើមពីតូចទៅហ្នឹងហើយចាប់ផ្ដើមពីបន្តិចម្ដងពីម្ដងទៅដូចជាបងប្អូនអរគ្នាដាក់កម្មវិធីរៀនទៅលើសមាជិកជាចំនួន30នាទីក្នុងការអភិវឌ្ឍន៍តែបងប្អូនអរគ្នាធ្វើតែ30នាទីធ្វើបានទេអញ្ចឹងបងលើកទឹកចិត្តឲ្យធ្វើចាប់ពី10នាទីឡើងទៅនឹងឲ្យធ្វើ10នាទីចាប់10នាទីសម្រាប់ចាំទីខ្ញុំទៅហើយចាំបន្តទៅ10នាទីទៀតធ្វើវាដូចជាភ្លៀងរំធ្វើជាបន្តបន្តពីម្ដងទីម្ដងចឹងទៅហើយយើងត្រូវតែមានចិត្តក្នុងការដែលចាប់ផ្ដើមធ្វើវាអូខេបន្ទាប់ពីយើងផ្ដើមហើយយើងផ្ដាច់អញ្ចឹងធម្មតាជាទូទៅមនុស្សម្នាក់ៗតែងតែមានចំណុចអត់ល្អរៀងខ្លួនហើយអញ្ចឹងសម្បិតបងក៏មានចំណុចល្អដែរនៅក្នុងការសិក្សាអញ្ចឹងបងចាប់ដើមស្វែងរកឃើញខ្លួនឯងសុខស្រួលថាតើយើងមានចំណុចល្អអីខ្លះដែលមករៀនស្ទះការសិក្សារបស់យើងដូចជាការលេងហ្គេមការលេងទូរស័ព្ទញឹកញាប់ច្រើនពេកការទំនាក់ទំនងជាមួយមិត្តភ័ក្តិ over time លេងឆាត Facebook អីច្រើនពេក TikTok អីហ្នឹងអញ្ចឹងបើកាត់បន្ថយបានយើងកាត់បន្ថយដោយសារតែវាឆ្នាំប្រឡងហើយអញ្ចឹងត្រូវតែកាត់បន្ថយវាហើយប្រកបដែរថាយើងអាចកាត់បន្ថយយើងតម្លាក់វាមួយឆ្នាំពីរឆ្នាំទុកសិនទៅដើម្បីការសិក្សារបស់យើងកាន់តែប្រសើរឡើងដូច្នេះត្រូវនិយាយផ្ដាច់ព្រោះអ្វីដែលអត់ល្អមិនថាតាមអ្នកដំណងជាមួយមិត្តភ័ក្តិយើងចេះមើលមិត្តភ័ក្តិមិត្តភ័ក្តិណាដែលអត់ល្អទេមិត្តភ័ក្តិណាដែលនាំមិននាំយើងរីកចម្រើនទេមិត្តភ័ក្តិណាដែលសេពគប់មកមានរឿងផ្ដាច់កាហាយនាំយើងដើរលេងខាត់បងពេលវេលារបស់យើងអាចមិនទៅជួបគ្នាជាមួយគាត់ទេប៉ុន្តែយើងអាចបើកចិត្តនិយាយជាមួយគាត់ខាងត្រង់ទៅសុំពេលវេលាពីគាត់វិញថារីសាតែផ្នែកពេលនេះពេលវេលានេះគឺយើងត្រូវតែផ្ដោតលើការសិក្សាជាងទៅអញ្ចឹងសុំដកគ្នាពីគ្នាមួយរយៈដើម្បីធ្វើការសិក្សារបស់យើងកាន់តែរីកចម្រើនខាងទីជាងទៅអូខេអញ្ចឹងយើងតស៊ូគ្នាទៅពីបន្ថែមជាងទៅអូខេបន្ទាប់ពីយើងផ្ដើមយើងផ្ដាច់ហើយផលទី3គឺផលផ្ដោតអញ្ចឹងអាឡែងផ្ដោតនេះចូលមកដល់កំឡុងពេលដែលយើងសិក្សាអញ្ចឹងកំឡុងពេលដែលយើងសិក្សាមិនថាតែយើងសិក្សាគួរក្នុងថ្នាក់រៀនឬក៏មើលសៀវភៅស្វែងសិក្សាអានសៀវភៅនៅផ្ទះទេគឺយើងត្រូវតែមានការផ្ដោតទៅលើការអានឬការអានក៏ដូចជាការមើលលោកគ្រូអ្នកគ្រូបង្រៀននៅដូចគ្នាអញ្ចឹងនៅពេលដែលលោកគ្រូអ្នកគ្រូបង្រៀនពួកអ្នកគ្នាត្រូវតែផ្ដោតទៅលើចំណុចរបស់គាត់នីមួយៗដែលគាត់សរសេរហ្នឹងមើលគាត់ឲ្យជាប់ទៅហើយបើមិនជំនាញចំណងឡើយណាត្រូវទៅសួរគាត់ផ្ដោតចាប់ឲ្យបានគ្រប់ខ្លឹមសារដែលគាត់ចង់បាក់ដែលគាត់ចង់ឲ្យយើងហ្នឹងហើយអញ្ចឹងបើមិនយើងអត់បានអ្វីដែលគាត់ដាក់ឲ្យគេត្រូវសាហាសួរគាត់
ផ្ដោតទៅលើអ្វីដែលគាត់និយាយនៅពេលដែលបងប្អូនចាប់ផ្ដើមផ្ដោតមានបងបងនៅពេលដែលបងប្អូនចាប់ផ្ដើមផ្ដោតមានន័យថាបងប្អូនអរគ្នាកំពុងតែរីកចម្រើនទៅបានលទ្ធផលដែលបងប្អូនអរគ្នាចង់បានហើយអញ្ចឹងលោកគ្រូអ្នកគ្រូក៏គាត់ជួយពីនេះដែរអញ្ចឹងការផ្ដោតរបស់ប្រវត្តិទេនៅពេលដែលលោកគ្រូអ្នកគ្រូក៏បរៀនអីចឹងទៅអញ្ចឹងកសែតភ្នែករបស់យើងត្រូវតែមើលគាត់ចំនៅពេលដែលកសែតភ្នែករបស់យើងមើលទៅកាន់ភ្នែកលោកគ្រូអ្នកគ្រូដែលកំពុងបរៀនចំទៅមានអារម្មណ៍ថាយើងប្រើអាយខនថិចអញ្ចឹងអារម្មណ៍ដែលគាត់ចង់បញ្ជូនឲ្យយើងទាំងប៉ុន្មានហ្នឹងគឺយើងទទួលបានតិចដែរតែຕ້ອງជាមួយនឹងផ្លូវអារម្មណ៍ហើយយើងទទួលបានសម្លេងពីគាត់ទៀតហើយភ្នែករបស់យើងមើលទៅការសុខភាពរបស់គាត់ទៀតអញ្ចឹងដូច្នេះហើយធ្វើឲ្យយើងហ្នឹងកាន់តែនេះទៀតកាន់តែការសិក្សារបស់យើងកាន់តែរីកចម្រើនហើយតទៅជាមួយនឹងលំហាត់បើតទៅជាមួយនឹងខាងវិទ្យាសាស្ត្រសង្គមវិញដូចជាលោកគ្រូគ្រូគាត់និយាយពីប្រវត្តិសាស្ត្របរិញ្ញាបត្រសិក្សាខ្ពស់ពោរអីចឹងទៅអញ្ចឹងកាលណាដែលយើងបដោតអារម្មណ៍ទៅលើពួកគាត់អញ្ចឹងគឺយើងចូលអារម្មណ៍របស់យើងទៅលើមេរៀនហ្នឹងអញ្ចឹងកាលណាដែលយើងចូលអារម្មណ៍របស់យើងទៅលើមេរៀនហ្នឹងគឺយើងអាចសម្ដែងជារូបភាពបានទៅលើរូបភាពសកម្មភាពនីមួយៗតែគាត់បាននិយាយហ្នឹងតទៅជាមួយនឹងទៅជាមួយនឹងសិក្សាកុមារតែកុមារមានសិក្សាកុមារយ៉ាងនេះបានយ៉ាងតែនៅពេលដែលគាត់និយាយទៅយើងដោតជាមួយគាត់យើងចូលអារម្មណ៍ជាមួយគាត់យើងតាមសម្ដែងអូគឺបែបនេះតែបែបនេះសោះសម័យការបរាងទៅពីសម័យការបរាងសម័យការអីផ្សេងផ្សេងតទៀតទៅអញ្ចឹងគឺជាកលលើមួយដែលជួយចាត់ចែងយើងតាមសារឡើងតែត້ອງជាមួយចាប់ដោតហើយចំក្រោយគឺជាការផ្ដាល់លើសពីការផ្ដើមផ្ដាច់ផ្ដោតគឺយើងត្រូវផ្ដាល់ផ្ដាល់ឲ្យទៅចាំទៅជុំវិញខ្លួនចាំនៅស្ដីស្រឡាញ់គឺយើងអាចបរិយាកាសរបស់យើងយើងអាចថតជាវីដេអូផុសក្នុងបណ្ដាញសង្គមចាំនៅទៅកាន់អង្គផ្សេងផ្សេងទៀតមិនថាយើងចេះអីយើងត្រូវបរិញ្ញានឹងចាំមិនថាដូចជាពាក្យសុភាសិតខ្មែរតែនិយាយថាលើកក៏មិនបានចាយច្រើនឬចាយចំណាយបានដូចនេះត្រូវតែចាយឲ្យបានច្រើនបងណាភីនិយាយរយៈមួយចិត្តអស់លុយហើយរត់អីក៏យើងធ្វើយើងធ្វើអស់លុយហើយយើងសំអាតចិត្តហើយយើងទទួលបានភាពរីកចម្រើនទៀតអញ្ចឹងចាប់ពីថ្ងៃនេះតទៅគឺធ្វើសកម្មភាពនៅទាំងអស់គ្នាចេះប៉ុណ្ណាបរិញ្ញាបត្ររបស់យើងប៉ុណ្ណឹងចេះបង្កើតសកម្មភាពល្អល្អចេះបង្កើតសកម្មភាពដែលអភិវឌ្ឍខ្លួនឯងអភិវឌ្ឍភាពមុខរបស់យើងមិនមែនជាមនុស្សរៀនទេយើងត្រូវធ្វើម៉េចជួយគាត់ឲ្យគាត់ខាត់ជាមនុស្សរៀនដូចយើងដូចគ្នាដែរអញ្ចឹងត្រូវធ្វើខ្លួនឯងជាប្រភពដែលផ្ដល់សេចក្ដីសុខជាប្រភពដែលផ្ដល់ថាមពលជាប្រភពនៃការដែលនាំមកថាបើយើងរីកចម្រើនទើបយើងរីកចម្រើនទៅទាំងអស់គ្នាយើងគ្រប់បានទាំងអស់ទាំងអស់គ្នាអូខេនឹងអរគុណបងប្អូនគ្នាសម្រាប់ការទស្សនាវីដេអូនេះនៅដល់ចប់ដូច្នេះប្រសិនបើបងប្អូនគ្នាចង់ទស្សនាវីដេអូល្អៗពី Team Idol Nam Taw វិញកុំភ្លេច Like និង Share វីដេអូនេះទៅអស់គ្នាដើម្បីឲ្យបងប្អូនទាំងពីរគាត់បានឃើញវីដេអូនេះហើយនឹងយកជួយគ្នាទៅទាំងអស់គ្នាអរគុណពីបងប្អូនខាងនេះគឺ Team Idol Nam Taw វិញ